បាទជម្រាបសួរលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនបានទទួលនៅការលើកទឹកចិត្តជាមួយនឹងព្រះបន្ទូលដែលខ្ញុំហើយនិងលោកគ្រូសិទ្ធានិងលោកគ្រូអ្នកគ្រូផ្សេងទៀតបានចែកជូនដល់លោកអ្នកបងប្អូនបាទលោកអ្នកបងប្អូនថ្ងៃនេះខ្ញុំមានព្រះបន្ទូលមួយដើម្បីលើកទឹកចិត្តលោកអ្នកបងប្អូនម្ដងទៀតបាទព្រះប
សេងគ្នាប្រាជ្ញាហើយនឹងជំនឿខ្ញុំចង់និយាយអំពីប្រាជ្ញាមុនប្រាជ្ញាជាសមត្ថភាពដែលយើងអាចត្រិះរិះពិចារណាគិតបែបសមហេតុសមផលបែបស្តៀងគ្នាដូចជាព្រះអង្គទ្រង់គិតបានប្រាជ្ញាដែលខ្ញុំបានជម្រាបលោកអ្នកបងប្អូនប្រាប់រួចស្រេចមកហើយគឺថាគឺកើតមានឡើងបានគឺនៅពេលដែលមនុស្សកោតខ្លាចដល់ព្រះជាម្ចាស់ការគោរពកោតខ្លាចដល់ព្រះអង្គវាជាប្រភពនាំមកនៅប្រាជ្ញាអញ្ចឹងដូចជាអត្ថបទគម្ពីរដែលខ្ញុំបានលើកប្រាប់លោកអ្នកបងប្អូនប៉ុន្តែថ្ងៃនេះខ្ញុំចង់បន្តទៀតខ្ញុំនិយាយអំពីប្រាជ្ញានឹងផងហើយបន្ថែមជាមួយនឹងជំនឿបាទខ្ញុំចង់និយាយអំពីប្រាជ្ញានៅក្នុងពិភពលោកទាំងមូលមនុស្សគ្រប់គ្នាចង់បាននៅប្រាជ្ញាលោកអ្នកបងប្អូនចង់បាននៅប្រាជ្ញាទេខ្ញុំជឿទៅលោកអ្នកបងប្អូនចង់បាននៅប្រាជ្ញាខ្ញុំខ្លួនឯងក៏ចង់បាននៅប្រាជ្ញាគ្រប់គ្នាចង់បាននៅប្រាជ្ញាអញ្ចឹងកើតមានប្រាជ្ញាបានគឺនៅពេលដែលមនុស្សកោតខ្លាចព្រះជាអម្ចាស់ប៉ុន្តែនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូកទី1ខខ្ញុំអានទីខទី5ដល់ខទី6ថាក្នុងចំណោមបងប្អូនប្រសិនបើមាននរណាម្នាក់ខ្វះប្រាជ្ញាចឹងបានណាម្នាក់ខ្វះប្រាជ្ញាអ្នកនោះត្រូវតែទូលសូមពីព្រះជាម្ចាស់ព្រះអង្គនឹងប្រទានឲ្យជាមិនខានពាក្យដែលថាសុំពីព្រះអង្គឲ្យព្រះអង្គប្រទានឲ្យគឺព្រះអង្គឲ្យហើយថាព្រះអង្គឲ្យជាមិនខានចឹងលោកអ្នកបងប្អូនអត់ខុសទោះអីទេនៅពេលដែលខ្វះប្រាជ្ញាចូលទូលសូមពីព្រះជាម្ចាស់ព្រះអង្គនឹងឲ្យប្រាជ្ញាដល់លោកអ្នកបងប្អូនព្រះអង្គនឹងឲ្យគំនិតច្នៃប្រឌិតព្រឹទ្ធដល់លោកអ្នកបងប្អូនត្បិតទ្រង់ប្រទានឲ្យមនុស្សទាំងអស់ដោយព្រះហឫទ័យទូលាយអញ្ចឹងបើសិនលោកអ្នកបងប្អូនសុំបញ្ញាបន្តិចព្រះអង្គឲ្យបញ្ញាច្រើនសុំបញ្ញាច្រើនព្រះអង្គឲ្យប្រាជ្ញាដល់លោកអ្នកបងប្អូនដល់ហូរហៀព្រះអង្គមានប្រទេយទូលាយឥតបន្ទោសឡើយប៉ុន្តែអ្នកនោះចង់និយាយថាអ្នកដែលសុំណាគាត់បានហើយគាត់បានប្រាជ្ញាយ៉ាងបបោហោហៀព្រះអង្គមិនបន្ទោសទេក៏ប៉ុន្តែអ្នកដែលសុំនោះអ្នកនោះត្រូវតែទូលសូមដោយជំនឿដោយចិត្តជឿនៅពេលដែលគាត់សុំប្រាជ្ញាពីព្រះអង្គទៅតែសុំប្រាជ្ញាពីព្រះអង្គដោយចិត្តជឿដោយឥតសង្ស័យអ្វីសោះជឿដោយឥតសង្ស័យសុំជំនឿសុំប្រាជ្ញាហ្នឹងគឺជឿដោយឥតសង្ស័យអ្វីសោះត្បិតអ្នកដែលមានចិត្តសង្ស័យប្រៀបបាននឹងរលកសមុទ្រដែលត្រូវបក់បោកចុះឡើងទៅតាមខ្យល់អញ្ចឹងអ្នកដែលអត់មានជំនឿវាពិតជាលំបាកនៅពេលដែលសុំប្រាជ្ញាពីព្រះអង្គសង្ស័យបន្ទាប់ពីសុំសង្ស័យតើខ្ញុំគួរតែបានឬក៏មិនគួរតែមានប្រាជ្ញាអញ្ចឹងលោកអ្នកបងប្អូនហើយអ្នកខ្ញុំគឺនៅពេលសុំប្រាជ្ញាអំពីព្រះជាអម្ចាស់ត្រូវតែមានចិត្តជឿមានចិត្តជឿដោយអត់មានចិត្តសង្ស័យបើយើងមានចិត្តសង្ស័យដូចជាខ្យល់រេរាដល់ពេលខ្យល់រេរាមនុស្សមកលោលោកអ្នកបងប្អូនមានសតាំងមកលោលោកអ្នកបងប្អូនបញ្ឆោតលោកអ្នកបងប្អូនពេលនោះលោកអ្នកបងប្អូននឹងមិននៅជាប់ជាមួយនឹងសេចក្តីដែលលោកអ្នកបងប្អូនបានទទួលពីព្រះគម្ពីរមិនបានទទួលពីព្រះជាម្ចាស់ហើយលោកអ្នកបងប្អូនទៅធ្វើតាមគេចឹងមិនមែនមានន័យថាអូកុំស្ដាប់អ្នកណាសោះអត់ទេលោកអ្នកបងប្អូនហើយខ្ញុំត្រូវតែស្ដាប់អវត្តមនុស្សមួយចំនួនដោយខ្ញុំបាននិយាយកាលពីលើកមុនថាគឺយើងត្រូវសុំយោបល់ពីមនុស្សផ្សេងតែលើសពីនោះទៅទៀតគឺត្រូវដោតទៅលើព្រះគម្ពីរជាគោលបាទជាគោលសម្រាប់ប្រាជ្ញារបស់លោកអ្នកបងប្អូនហើយនិងខ្ញុំនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូកទី3បាទខ្ញុំអានខទី17បាទជំពូកទី3ខទី17បានចែងថា
Rì ai bạch nha mốc bí bạch chìm chạc vinh. Nè, bạch nha kì mò bí bạch ông vinh. Đồng bông bông ốc chìa bạch nha đô bí xuất. Và kì đồng bông bó kì bạch nha đô bí xuất. Bần tốt mốc chìa bạch nha đại bạch đo xoắn tiếp hiệp. Nè, bạch nha kì bồ đô xuất. Tốt mốc bạch nha bạch đo xoắn tiếp hiệp. Miến ạp chìa sài. Túc chất khí nia. Phô bình tự đòi chất mê ta cả đồ ná. Nâng bóng cao phó lọ. Bạn mê ta cả đồ ná. Nâng bóng cao. Bạn bóng cao phó lọ. Cụp giang. Ất miên lùm yên. Ất miên bụt bụt. Bạn chân bạch nhà đà mô bì bọ ông cứ bò rì sụt. Bạn bạch nhà nâng bò rì sụt. Bạch nhà nâng bắt đòi nơi xoắn thịp hiệp. Bạch nhà nâng bắt đòi nơi ạch chia sài. Bạch nhà nâng bắt đòi nơi cao túc chất. Phụ bình tự đòi mê ta cả rồi nà. Chân lúc này bộ môn bà sân dì ca kịch nà mùi. Nôm lúc này bộ môn tự phư kịch ca nà mùi. Đòi mình miền hào thà chất bồ rì sật. Đòi mình miền xoăn tịp hiệp. Đòi mình miền phiếp ạch xìa sài. Đòi mình miền ca đè cú oi túc chất. Đòi mình miền mê ta cả rồi nà. Là tập hòa chanh máu ọt lọ tê. Chân ní cư chư bạch nha cư chư sâm mắt đập hiệp đại trẻ rì bì chà rà nà bàn lọ. Rì ai tì bì lúc nè mô bôn tì mùi dương miên bạch nha cư trời bàn bạch nha lúc nè mô bôn miên bạch nha lọ hai tơ ta xong bàn bì bạch nha. Tì bì xâm khăn bằng phót cư chùm nưa. Bạn chùm nưa cư chư sâm mắt đập hiệp đại thư tam bạch chư ông mạch chạm. Tuốc chư lúc nè mô bôn được hiếm ọt toàn khơi. Ở toàn khơi lắp tập hóa về chính bí rụp riêng. Có phần này dừng chưa tha ở quay để dừng chưa tự lưu. Ở quay để bảo ông mình phải bản tù nóng bất chí lịch chí rụp riêng lặng. Nếu các ông phải cùng bị Hebrew. Chúng phục tí Hebrew chúng phục tí đập mùi. Khó tí mùi. Bạn rì ai sẽ kể đi chùm nữa. Khiêm an bị cả bộ phải chắc. Nước cứ chỉ chật. Đã đăng chết thả nâng bàn đôi chân khâm. Rí ai sẽ đầy chấm nưa nó cứ chỉ chết. Đã đăng chết thả đôi chân khâm. Chia xâm quân vì cá đã mưu mình khởi. Bạn cứ đôi chân khâm. Miền nhầm lực ta hò bì mà nụ. Mà nụ có chung một thần nô ê. Lúc nô ê bảo ông bàn pháp có thần nô ê xong tục. Xong tục thông mùi. Nằm bây đạo mà nụ, nằm bây đạo sắp xênh xênh. Thì tiết vào ông nằm bằng phát lãnh phát đầy từng mưu cháu là hai. Nơi xa máy nó ế ọt miên băng bùa ế ọt miên tầng ế na này. Tất ấy thế, ọt đây nó ế ở đây khánh túc thế. Vẫn đây nó ế có chưa được rồi. Thứ tam sẽ cái đây bằng cốp anh chia rồi bằng. Nó ế bàn rùa. Côn côn nó ế bàn rùa. Hãy sát bìa nạ thằng ọt đây nó ế đã được không túc. Cứ miên chỉ vật cái đau bình năng sạp bọt ọ lình. Mình cứ lúc Abraham, cái đó cứ chúng ta thật lúc Abraham. Cứ lúc Abraham, cột bàn tờ tuôn cả hai bí bệnh cho ông ấy chắc Abraham xôm tờ tam bảo ông, tờ sọc mùi đại bảo ông nâng pháp cột nâng phê cao. Abraham cột ổn tuôn đang thật sọc nó chúng ta sọc ấy. Trời đang ở rịa bệnh bảo mạng thằng ấy, cứ cột bàn nóm bác bún, cột nóm, khu mùi đó cột nóm trọ ở dô. Sát bìa nạ sẽ xây dựng ổn cột rớ bì cơn lai mùi đài là nơi khu nông phùm bọc cột. Sạch nhiệt bọc cột cơm cú xa cột, tới cơn lai mùi đài cột ở đài sổ. Tì bình chóp cứ Abraham khai tới chị ở phúc này sẽ đầy chùm nửa. Nâng chùm nửa cứ mưa lập toàn khơi như thế. Chưa chạy nơi khu nông chất hay dân khâm thà nâng bàn. Nơi khu nông bè không bị Hebrew. Đại chúm phục tì buôn, bạc Hebrew chúm phục tì buôn kho tì pi. Bạc chúm an chúm phục tì buôn kho tì pi. Bạn chàng thà thật bất dưỡng của bạn tự tuôn. Nè, cứ bê nâng bảo ông bạn tra hai con chạc Israel bạn chạc chênh bí sọc Egypt. Bạn, vâng anh chúm an vì bộ bài chạc. Thật bất đồng năng là ô đại bạn sai một dương rồi khả đôi. Đó kỳ đài. Cứ lúc này bảo ông khiêm bàn tập tuôn nơi đồng năng là ô đàn mong bì bệnh chạy mẹ chá. Bọn tay bệnh bằng tu đại kỳ lư. Trong xong đói từ lời con cháy Israel đại chanh bì sọc Egypt. Kỳ lư núc. Núc miên bảo giáo đó kỳ sọc.
ອັດລະອໍទេນາລູກແນ່ບ້ານບ້ານອັນຂ້ອຍບາສັນຍິລຽງລືປະຕູພະອົງໃຫ້ព្រះບັນຕູນຸໃບໃຕ້ຈະອັດປະຍາຍສໍາລັບເຈິງອັດລະອໍទេព្រះບັນຕູໄດ້គេລືນຸຄືມີປະຍາຍດໍគេສໍໂດຍປູມັນບານລຽຍນັງສິກະໄດຈຸມເນືອແນ່ເຈິງព្រះບັນຕູລືໃຫ້ລຽຍຈຸມເນືອໃນក្នុងຈິດໃນພວກແນ່ໄດ້ລືນຸອັນຈັ່ງລູກແນ່ບ້ານບ້ານກົ້ນຈາອິດສະຣາເອລຕ້ອງອ້ອຄະນີ້ບານໃນក្នុងສົກເອຊິບ ថាលំបាកណាលំបាកណាស់លំបាកណាស់ហើយត្រូវចេញពីស្រុកអេស៊ីបចូលទៅធ្វើដំណើរទៅកន្លែងមួយដែលអត់លំបាកដូចនៅអេស៊ីបតែជិះទៅទីសកលក៏ប៉ុន្តែនៅពេលគាត់ទៅហើយធ្វើដំណើរចេញទៅហើយគឺគាត់ទៅបានអពកណ្ដាលលោកអ្នកបងប្អូនហើយអត់បានបន្តដំណើរតទៅទៀតទេគាត់បានស្លាប់នៅទីរហោស្ថានគាត់បានទទួលដំណឹងល្អដំណឹងល្អថាពួកគាត់មានសេរីភាព ពួកគាត់អាចចេញរួចពួកគាត់អាចទៅដល់ទឹកដីសន្យាទឹកដីនោះជាទឹកដីនៃភោគទ្រព្យដ៏សម្បូរហូរហៀរគ្រប់សពបែបយ៉ាងក៏ប៉ុន្តែពួកគេបានស្ទះនៅកណ្ដាលផ្លូវដោយសារតែលោកអ្នកបងប្អូនគឺពួកគេលឺព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែពួកគេអត់លាយជាមួយជំនឿមនុស្សភាគច្រើនលោកអ្នកបងប្អូនទាំងអស់គ្នាហើយមនុស្សភាគច្រើនចង់បាននៅប្រាជ្ញា ដែលមកពីព្រះអង្គប៉ុន្តែប្រសិនបើមានតែប្រាជ្ញាអត់មានជំនឿទេទីបញ្ចប់អ្នកនោះគឺគាត់ប្រើតែប្រាជ្ញាហើយប្រាជ្ញារបស់គាត់គាត់គិតថាឆ្លាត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 ទីបញ្ចប់ប្រាជ្ញារបស់គាត់នឹងនាំគាត់ទៅធ្វើអ្វីមួយ កាន់តែឃ្លាតឆ្ងាយពីព្រះអង្គមានអ្នកខ្លះរហូតចេញពីជំនឿទៀតបាទរហូតចេញពីជំនឿទៀតយើងមើលស្ដេចសាឡូមោនគាត់ឆ្លាតណាស់ក៏ប៉ុន្តែគាត់បានរវិតចិត្ត ឯសាគាត់ឆ្លាតពេកក្រោយមកគាត់បានរវល់មករកព្រះចៅម្ចាស់វិញអញ្ចឹងគឺប្រាជ្ញាសំខាន់ណាស់លោកអ្នកបងប្អូនត្រូវតែមានប៉ុន្តែដើម្បីឲ្យប្រាជ្ញានឹងនៅតែល្អសម្រាប់លោកអ្នកបងប្អូនត្រូវលាយជាមួយជំនឿអញ្ចឹងថ្ងៃនេះខ្ញុំសុំលោកអ្នកបងប្អូនមួយគឺលោកអ្នកបងប្អូនទាំងអស់គ្នាត្រូវសុំព្រះអង្គនៅប្រាជ្ញាសុំព្រះអង្គនៅប្រាជ្ញាឲ្យបន្ទាប់មក លឺព្រះអង្គទទួលបានព្រះអង្គនៅប្រាជ្ញាហើយលាយប្រាជ្ញានោះបញ្ចូលជាមួយនឹងសេចក្តីជំនឿនៅពេលដែលលោកអ្នកបងប្អូនលាយបញ្ចូលគ្នានោះលោកអ្នកបងប្អូននឹងគ្រប់លក្ខលោកអ្នកបងប្អូនទទួលបាននៅប្រាជ្ញាលោកអ្នកបងប្អូនទទួលបាននៅជំនឿបញ្ចូលគ្នាវាធ្វើឲ្យលោកអ្នកបងប្អូនបានសម្រេចលទ្ធផលដូចដែលព្រះអង្គចង់បានតោះខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចព្រះបិតាដែលជាព្រះដ៏មានបញ្ជនគង់ណា អ្នកណាក៏ដោយលោកព្រះអង្គឲ្យដែលជាលោកអ្នកដែលមើលខ្ញុំនិយាយនេះព្រះអង្គឲ្យទូបង្គំទូលសូមព្រះអង្គសម្រាប់គាត់ព្រះអង្គសូមឲ្យគាត់គ្រប់គ្នានឹងបានទទួលបាននៅប្រាជ្ញាដែលវិសេសវិសាលដែលមកពីព្រះចៅម្ចាស់ហើយប្រាជ្ញានេះព្រះអង្គជាប្រាជ្ញាលាយជាមួយនឹងជំនឿនៅពេលដែលប្រាជ្ញាលាយជាមួយនឹងជំនឿ នោះប្រាជ្ញារបស់គាត់ជំនឿរបស់គាត់ទៅជាគ្រប់លក្ខធ្វើឲ្យគាត់ទៅជាបញ្ចេញសកម្មភាពដែលទៅតាមសេចក្តីជំនឿព្រះអង្គទូលបង្គំសូមអរគុណព្រះអង្គសូមការពារជំនឿរបស់គាត់ផងដែរកុំឲ្យរវាតចេញអំពីជំនឿដែលត្រឹមត្រូវរបស់ព្រះចៅអម្ចាស់ទូលបង្គំសូមអរគុណព្រះអង្គសូមថ្វាយលោកអ្នកបងប្អូនទាំងអស់គ្នាដែលដល់ព្រះអង្គក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទបាទជម្រាបលា